តរដ្ឋស្ណៈជាជនយើងក្រឡេកទៅមើលស្ថានភាពកូវីដ19នៅក្នុងប្រទេអាស៊ានវិញទួលេខឆ្លងថ្មីកូវីដ19នៅក្នុងប្រទេអាស៊ាននៃវិលា24ម៉ោងចុងក្រោយនេះមានការកើនឡើងចំនួន288ករណីបើប្រៀបធៀបនឹងទួលេខឆ្លងសរុបកាលពីថ្ងៃម្សិលមិញ ប្រទេសឆាងថ្មីកូវីដ19ក្នុងរយៈពេល24ម៉ោងនេះមានចំនួន8912ករណីដែលមានឆ្លងលើប្រទេសចំនួន9នៅអាស៊ានរួមមានប្រទេសឥណ្ឌូនេស៊ីมาឡេស៊ីវៀតណាមមីយ៉ាន់ម៉ាសង្ហបុរីប្រៃណេហ្វីលីពីនឡាវនិងប្រទេសកម្ពុជាប្រទេសឥណ្ឌូនេស៊ីជាប្រទេសដែលមានទួលលេខឆ្លងច្រើនជាងគេដដែលដែលមានចំនួន2977ករណីទួលលេខឆ្លងទីជាងគេគឺប្រទេសមីយ៉ាន់ម៉ាដែលមានចំនួន12ករណី ប e ្រទេសថៃជាប្រទេសដែលគ្មានសកម្មិកអាកាសចរណ៍ជាប់នឹងទួលលេខឆ្លងក្នុងស្របឡើយក្នុងរយៈពេល24ម៉ោងចុងក្រោយនេះទួលលេខស្លាប់ដោយសារកូវីដ19ក្នុងប្រទេសអាស៊ីរយៈពេល24ម៉ោងចុងក្រោយនេះមានចំនួន57នាក់ក្នុងនោះប្រទេសឥណ្ឌូនេស៊ីមានមនុស្សស្លាប់ចំនួន27នាក់ជាទួលលេខស្លាប់ច្រើនជាងគេផងដែរ สรุปรวมในประเทศទាំង10%នេះការឆ្លងសរុបមានចំនួន35លាន40,3632ករណីនិងការស្លាប់សរុបមានចំនួន36,3394អ្នកបើគិតស្របនៅលើសកលលោកនោះវិញការឆ្លងវីរុសកូវីដ19មានចំនួនជាង652លានករណីនិងការស្លាប់មានជាង6.65លានអ្នក